បាទសួស្តីពុកម៉ែបងប្អូនណាបាទខ្ញុំខានផុសវីដេអូនៅក្នុង Channel YouTube មួយរយៈបងប្អូនចាំបងប្អូនថាជាបាត់មុខបាត់មាត់ណាបាទបាត់មុខបាត់មាត់ខ្ញុំមួយរយៈបងប្អូនអានេះប្រៀបមនក្រងបាទគីឡូមធ្យមបងប្អូនណាបាទត្រឹម8ខាំអីបងប្អូនណាបាទ8 9ខាំឬក៏8ខាំអឺស្ទើរបន្តិចឡើងលើសបន្តិចអីចឹងណាបាទអាសានេះជាប្រភេទមេបាថ្មីបងប្អូនបាទមេបាថ្មីវាសាច់ពេញពេញជាងអឺប្រភេទមេបាបើមេបាវារៀងស្រក់គីឡូស្រក់អីវាចិញ្ចឹមកូនតើបងប្អូនខ្ញុំនឹងធ្វើវីដេអូអឺនៅក្នុង Channel YouTube វិញបងប្អូនណាបាទខានផុសមួយរយៈនេះគឺឡើងរវល់ជាប់ផុសក្នុង page បងប្អូនអញ្ចឹងអានេះឈ្មោលបងប្អូនមនក្រងគីឡូមធ្យមនៅគ្នាមេ8ខាំបងប្អូនណាបាទអញ្ចឹងអឺ មេបានេះញាស់កូនហើយបងប្អូននេះកូនវាបងប្អូនមើលឃើញទេនេះហ្នឹងហើយបងប្អូនហើយទូរស័ព្ទមួយទៀតវាអស់ភ្លើងហ្នឹងហើយអានេះថតមិនសូវច្បាស់ហ្មងតែយើងអាចមើលឃើញបងប្អូនណាបាទអាចមើលឃើញបាទនេះមើលអឺវាញាស់ហើយមេនេះ8ខាំមេពណ៌សូកូឡាឈ្មោលឡាយសទឹកមាសបងប្អូនណាបាទឡាយសទឹកមាសអស់ភ្លើងមកទាំងអស់បងប្អូនអើយត្រូវថតវីដេអូនៅក្នុង Channel YouTube ក៏ថតពេលយប់បងប្អូនថតពេលថ្ងៃវាក់ថតណាដោយសារមានចាក់ភ្លេងចាក់អីលើជាប់ copyright បងប្អូនអានេះអឺព្រាបពូជបងប្អូនណាបាទនេះកូនពណ៌សូកូឡាបងប្អូនចាំមេនេះចិត្តញាស់ទៀតហើយណាបាទអានេះប៉ុណ្ណឹងឯង9ខាំបងប្អូនណាបាទកូនអត់តចេះស៊ីចំណីទេតែលើមេវាក៏មេបាក៏អត់សូវភ្ចុកហ្មងណាដើម្បីឲ្យវារៀនស៊ីខ្លួនឯងណាវាធំហើយបាទមេប៉ិនកូនកូនប៉ិនមេបាណា ហើយបន្ទាប់នេះវិញបងប្អូនអានេះអឺខ្ញុំមានមេសុកឡាដែរបងប្អូនស្រឡាញ់អីchat សួរបានណាបាទក្នុង Telegram ក្នុងអីបាននេះអឺមេពណ៌សសុតបងប្អូនបាទប្របែកគូក៏បែកដែរហ្នឹងហើយអត់អីទេហើយចង់ប្រគុំគូមួយមេផ្សេងក៏បានដែរនេះហ្នឹងហើយតម្លៃបងប្អូនចូលក្នុង Telegram បងប្អូនណាបាទខ្ញុំដាក់លេខអឺប្រព័ន្ធ smartphone សូនការគត់ណាបងប្អូនណាបាទចាំនៅមើលនៅក្នុងអឺកញ្ចក់អេក្រង់តែបងប្អូនឬនៅក្នុងខាងក្រោម link ហ្នឹងបងប្អូនណាបាទចង់អរគុណច្រើនបងប្អូនវីដេអូនេះសូមប៉ុណ្ណឹងសិនទៅដើម្បីឲ្យស្រួលផុសឬក៏តាក់ទាញបងប្អូនបាទត្រឡប់មកវិញបងប្អូនអរគុណច្រើន។